ើងនិយាយពាក្យធម្មហារីគ្រាន់តែលឺពាក្យនេះយើងម្នាក់ម្នាក់តក់ស្លុតបាត់ហើយបាទជំរំពាក្យធម្មហារីគូក្បាលទៀតប្រហែលជាតក់ស្លុតមែនទែនមិនចឹងទីលោកស្រីប្រចាំដឹងចាគ្រាន់តែនិយាយយើងលឺពាក្យមហារីហ្នឹងគឺយើងមានអារម្មណ៍ថាភ័យខ្លាចរំធត់ហើយអ្វីដែលយើងភ័យខ្លាចជាងគេហ្នឹងគឺគិតថាជាជំងឺមួយដែលធ្ងន់ពិបាកនៅក្នុងការព្យាបាលហើយអាចព្យាបាលមិនជាសះស្បើយហើយដល់ពេលគូក្បាលគឺជាសរីរាង្គមួយសំខាន់នៅក្នុងរាងកាយរបស់មនុស្សយើងអាចបញ្ជាទៅដៃជើងឲ្យមានចលនាសាច់ដុំឲ្យធ្វើការអីផ្សេងផ្សេងទាំងអស់នឹងអញ្ចឹងនៅពេលដែលយើងផ្គុំពាក្យនឹងចូលគ្នាមហារីគូក្បាលបានន័យថាជាជំងឺមួយដែលកាចសាហាវកើតទៅលើសរីរាង្គសំខាន់របស់ខ្លួនយើងអញ្ចឹងគ្រាន់តែលើពាក្យនឹងមនុស្សគ្រប់គ្នាគឺមានការបារម្ភភ័យខ្លាចបាទតាអញ្ចឹងជុំសុំចាប់ដើមសម្លួរដំបូងគឺថាតើអ្វីទៅដែលហៅថាមហារីគូក្បាលលោកស្រីយ៉ាងដឹកជំងឺមហារីគូក្បាលគឺបានឲ្យនិយមន័យថាគឺការមានវត្តមាននៃកោសិកាមហារីនៅក្នុងគូក្បាលរបស់យើងនៅក្នុងនេះយើងត្រូវបែងចែកឲ្យច្បាស់ថាតើមហារីកនឹងមានដើមកំណើតចេញពីគូក្បាលនឹងតែម្ដងឬក៏មហារីកដែលមានដើមកំណើតចេញមកពីសរីរាង្គផ្សេងតែវាស៊ីរាណាទៅក្នុងគូក្បាលបើយើងនិយាយអំពីមហារីកគូក្បាលតែម្ដងគឺបានន័យថាកោសិកាមហារីកនឹងកើតចេញពីគូក្បាលយើងតែម្ដងប៉ុន្តែបើយើងនិយាយអំពីថាមហារីកកន្លែងផ្សេងប៉ះទៅក្នុងគូក្បាលរាណាទៅក្នុងគូក្បាលឬក៏ស៊ីដល់គូក្បាលបានន័យថាមហារីកនឹងកើតនៅសរីរាង្គផ្សេងដូចជានៅសួតនៅកពេញប្រូស្តាតទៅលើតម្រងនោមឬក៏នៅលើមហារីកស្បែកដែលវាងាយស៊ីរាណាទៅក្នុងគូក្បាលដូច្នេះយើងបែងចែកឲ្យដាច់រវាងមហារីកគូក្បាលហើយនិងមហារីកដែលរាណាទៅនឹងគូក្បាលបាទអញ្ចឹងជំងឺដុំពកគូក្បាលវាមានច្រើនប្រភេទទៀតលោកស្រីចាំដឹងហើយវាធំកម្រិតដូចកម្រិតណាដែរបាទហើយវាច្រើនកើតលើផ្នែកគូក្បាលផ្នែកណាខ្លះដែរមហារីកគូក្បាលហើយនឹងដុំពោនៅក្នុងគូក្បាលគឺខុសគ្នាមហារីកគូក្បាលបានន័យថាកោសិកាដែលមាននៅក្នុងគូក្បាលយើងនោះគឺជាកោសិកាមហារីកបានន័យថាដុំសាច់ដែលមាននៅក្នុងគូក្បាលយើងនោះគឺជាដុំសាច់មហារីកចំណែកឯដុំពោនៅក្នុងគូក្បាលបានន័យថាវាជាអាចដុំសាច់ធម្មតាជាដុំសាច់ស្លូតឬក៏ជាដុំកំណកឈាមឬក៏ជាដុំស្រោមខួរអីផ្សេងផ្សេងប៉ុន្តែជាលក្ខណៈស្លូតមិនមែនជាលក្ខណៈកាចទេបាទចឹងចង់សួរថាតើជំងឺមហារីកវារីករាលដាលឆាប់រហ័សយ៉ាងម៉េចដែរបាទហើយវារីករាលដាលបើសិនជារីករាលដាលទៅរីករាលដាលទៅផ្នែកណាខ្លះដែរទៅសរីរាង្គណាខ្លះដែរទៅបាទជំងឺមហារីកគូក្បាលគឺងាយរីកលូតលាស់ទៅមុខឆាប់រហ័សប៉ុន្តែជំងឺនេះគឺចំណាយខុសគេបានន័យថាបើសិនជាជំងឺនឹងកើតចេញពីប្រភពដើមនៅក្នុងគូក្បាលជំងឺនឹងអាចរីករាលដាលទៅសរីរាង្គផ្សេងផ្សេងទៀតទេបានន័យថាកើតតែនៅក្នុងគូក្បាលហើយមិនឈប់ការរីករាលដាលទៅកន្លែងផ្សេងហើយមាននៅក្នុងគូក្បាលនឹងទេខុសពីមហារីកដែលមានដើមកំណើតមកពីកន្លែងផ្សេងដែលស៊ីទៅគូក្បាលដូចខ្ញុំលើកឧទាហរណ៍លក្ខខណ្ឌដើមអញ្ចឹងឧទាហរណ៍ថាមហារីកសួតស៊ីទៅគូក្បាលអញ្ចឹងបើយើងនិយាយពីប្រភពដើមរបស់វាគឺមិនមែនប្រភពដើមចេញពីគូក្បាលទេគឺប្រភពដើមចេញពីសួតប៉ុន្តែមហារីកគូក្បាលគឺប្រភពដើមចេញពីគូក្បាលហើយមហារីកនេះគឺមានលក្ខណៈពិសេសមួយគឺមិនរីករាលដាលទៅសរីរាង្គផ្សេងទេបើមានកំណើតខ្លួនឯងចេញពីគូក្បាលគឺនៅត្រឹមគូក្បាលនឹងឯងសូមអរគុណលោកស្រីចាំទៅបាទតើជំងឺមហារីកនឹងមានជាដំណាក់កាលដំណាក់កាលដែរទេបាទពីបើសិនជាមានអាចសូមលោកស្រីចាំទៅរៀបរាប់បន្តិចបាទចំពោះដំណាក់កាលរបស់ជំងឺមហារីកគូក្បាលវារៀងចម្លែកខុសពីមហារីកដតីផ្សេងទៀតដោយសារតែបើមហារីកដតីយើងអាចបែងចែកដំណាក់កាលស្រួលថាទី1ទី2ទី3ទី4អញ្ចឹងទៅដល់ពេលជំងឺមហារីកគូក្បាលក៏យើងវាមានដំណាក់កាលទី1ទី2ទី3ទី4ដែរប៉ុន្តែអាទី1ទី2ហ្នឹងយើងមិនទាន់និយាយថាជាសាច់មហារីកនៅឡើយទេគាត់ថាត្រៀមចូលមហារីកកាលណាគេយកដុំសាច់ពីគូក្បាលយើងច្រកឬក៏វះដុំសាច់ពីគូក្បាលយើងហើយទៅមើលនៅក្នុងមីក្រូទស្សន៍យើងឃើញរូបភាពហ្នឹងហើយអញ្ចឹងរូបភាពហ្នឹងគេអាចនិយាយថាជារូបភាព
đây đầm nạc ca tì mùi, tì pi, rồi có tì bay, tì buồn. Chẳng đầm nạc ca tì mùi, tì pi, chân này chỉ khá được không đông sạch, được không khu của bác, dường ở toàn giấy tha chi mà hà rít được lại tê, dường ai tha chi triêm chôn mà hà rít chẳng chọn. Bần tái, bần đầm nạc ca tì bay, tì buồn, bà dường ai giấy tha chi mà hà rít. Bà thật ta, như cái ta với khá đá đem đào ở dường cả người mà hà rít của bác, lúc xếp dầm được. Cata, đại bản đa ở các miền trung ngư mà hà rì khu cơ bá dân sống kết khơi tha về miền mình miền cata chia ra đôi chim hà rì đầu tây tề vận tải về miền cata mua trung luôn tu kể sống kết khơi tha nhẹ trung ngư để lọc chia ba đội cam để xây đợt cơ bá ai có chôm một chữ mũi nâng cá cá mà hà rì khu cơ bá còn ta chỉ ai có chôm tề mình miền miền này tha cục nhẹ trung ngư ở chia ba đội cam để xây đợt không nơi lơ khu của bà nâng đông tài cao chừng ngưng hà đi khu của bà mệnh tì còn là tha nẹ đã thọp chia ba đôi cam để xe mây nâng rồi cho một chùm mùi nâng ca cao chừng ngưng hà đi khu của bà tì bí kì hai tha cà ta genetic mà nê hà miên mà là đi genetic ngư chùm nuôn để ai vì vô tờ chia mà hà đi khu của bà nâng bàn tài tì bấy cứ cà ta bạc giá cả ông vừa đồn mong nâng ai ការប្រើប្រាស់ថ្នាំសម្រាប់សត្វល្អិតអាចមានជាសារធាតុជាប្រេងកាឬក៏ប្រេងសាំងនឹងសារធាតុផ្សំនឹងក៏អាចបង្កឲ្យខ្លាយទៅជាមហារីកគូក្បាលបានដែរបាទអញ្ចឹងតើជំងឺមហារីកគូក្បាលនឹងវាបង្កផលលំបាកដល់អ្នកជំងឺយ៉ាងម៉េចដែរបាទលោកស្រីចាំដឹងចំពោះផលវិបាកនៃជំងឺមហារីកគូក្បាលបើធ្ងន់ធ្ងរអ្នកជំងឺអាចស្លាប់ភ្លាមៗបានដោយសារតែវាប្រាំងគេហៅថា អឺគូក្បាលយើងសង្កត់ទៅលើសរីរាង្គដែលបញ្ជាទៅលើផ្លូវដង្ហើមនឹងមួយទៀតអាចឲ្យជាពិការភាពបាននៃថាអាចស្លាប់មួយចំហៀងខ្លួនឬក៏ស្លាប់អបអយវៈណាមួយពិការភ្នែកវាមុខវាមាត់ជាដើមអឺហើយក៏អាចឲ្យប៉ោនសេតេនទឹកនៅក្នុងគូក្បាលដែលពីប្រាំងយើងហៅថាអ៊ីដ្រូសេហ្វាលីនិងមួយទៀតអាចឲ្យជារលាកស្រោមខួរដោយសារតែកោសិកាមហារីក មកយើងនិយាយពីរោគសញ្ញាវិញតើវាស្ដែងចេញដូចម្ដេចដែរខ្លះទៅណាចំពោះរោគសញ្ញាដែលស្ដែងចេញមកយើងឃើញថាវាអាចមានបួនធំធំទី1អាចអ្នកជំងឺប្រកាសទី2អាចចេញជាលក្ខណៈទុំមួយចំហៀងខ្លួនឬក៏ទុនអបអយវៈណាមួយអាចដៃអាចជើងជាដើមទី3អាចឲ្យមានកាកកើនឡើងនៃសម្ពាធនៅក្នុងខួរក្បាលដែលស្ដាយឡើងចេញជាការឈឺក្បាលខ្លាំង ក្អួតចង្អោងងឹតភ្នែកលាក់លើសម្ពាធឈាមជាដើមហើយចុងក្រោយនឹងគឺវិបត្តិនៃការចងចាំតែវិបត្តិនៃការចងចាំនេះយើងត្រូវបែងចែកឲ្យច្បាស់មិនមែនថាមនុស្សចាស់តាមធម្មតាមនុស្សចាស់ក៏ពេលយើងចាស់ទៅក៏មានវិបត្តិនៃការចងចាំដែរតែនេះគឺលក្ខណៈខុសគ្នាបើន័យថាគាត់នៅសុខស្រាប់ក៏ គាត់និយាយអីដូចអត់ត្រូវឬក៏គាត់ភ្លេចភ្លាំងអីដែលរឿងនោះវាមិនមែនពីគាត់ទៅតាមវ័យគឺបើន័យថាគឺស្ដាយមកភ្លាមភ្លាមដែលធ្វើយើងចាប់អារម្មណ៍ថាគាត់អ្នកជំងឺដូចជាមិនធម្មតាបាទហើយតើតើតំណាងការស្រាវជ្រាវវិធីសាស្ត្រស្រាវជ្រាវរោគរោគសញ្ញាជំងឺហារីកគូក្បាលនេះវាមានការស្មុគស្មាញអីទេត្រូវចាំដឹង មិនជាអ្វីស្មុគស្មាញខ្លាំងទេបើសិនជាអ្នកជំងឺមានរោគសញ្ញាដូចខ្ញុំបញ្ជាក់ខាងលើគាត់មកជួបគ្រូពេទ្យដោយសារតែបញ្ហាឈឺក្បាលខ្លាំងលងឹតភ្នែកឬក៏ក្អួតអីចឹងជាដើមឬក៏មិនចឹងទេទុំមកចំហៀងខ្លួនឬក៏វិបត្តិនៃការចងចាំជានិច្ចកាលគ្រូពេទ្យយើងអាចសូមធ្វើជីស្កេនក្បាលឬក៏អំរាយហើយក្នុងករណីហ្នឹងយើងនឹងមើលឃើញហើយថាតើវាមានបញ្ហាអីជាបញ្ហាដុំសាច់ ឬក៏យ៉ាងណាយើងអត់និយាយថាដាច់សរសៃឈាមឬក៏ស្ទះសរសៃឈាមអីទេយើងនិយាយថាចុះបើនៅក្នុងករណីដែលមានដុំសាច់ហ្នឹងគឺយើងត្រូវច្រឹបសាច់បន្តទៀតដើម្បីរោធ្វើរោគវិនិច្ឆ័យឬក៏មិនចឹងទេយើងអាចធ្វើការវះកាប់តែម្ដងបើសិនជាអាចវះបានយើងនឹងវះហើយបន្តមកយើងយកសាច់ទៅវះហើយហ្នឹងទៅ ទៅមើលនៅមីក្រូទស្សន៍ដើម្បីចង់ដឹងថាតើជាដុំសាច់មហារីកប្រភេទអីហើយស្ថិតនៅក្នុងដំណាក់កាលទី
ជាពិភពជំងឺផ្សេងដូចស្រីចាំដែរកាពតលជំងឺមហារីកខួរក្បាលគឺជាជំងឺមួយដែលកម្រណាស់នៅលើពិភពលោកគេថាអត្រានឹងមានតែប្រហែលជា1%នៃក្នុងចំណោមជំងឺមហារីកដទៃទៀតដូច្នេះនៅមន្ទីរពេទ្យកាលម៉ែតនឹងក៏ទិន្នន័យនឹងគឺប្រហែលប្រហែលនឹងដែរយើងកំយើងកម្រឃើញអ្នកជំងឺដែលមានមហារីកខួរក្បាល ដឹងណាយើងឃើញប្រហែលត្រឹមមួយភាគរយនៃជំងឺមហារីកដែលមកជួបយើងនឹងបើនេថាគឺជាការឆ្លើយតបជាមួយនឹងអត្រាដែលគេរកឃើញនៅក្នុងពិភពលោកនឹងដែរសូមបញ្ជាក់ម្ដងទៀតនេះយើងនិយាយអំពីមហារីកខួរក្បាលបើនេថាមានដើមកំណើតចេញពីខួរក្បាលមិនមែនមហារីកដែលរៀលដាលទៅដល់ខួរក្បាលទេនៅពេលនេះចូលដល់ជំងឺកាប់ជាបាតតែម្ដងពីសុខភាពយ៉ាងដែរ ថាសម្រាប់ការព្យាបាលជំងឺមហារីកនឹងមានភាពស្មុគស្មាញយ៉ាងម៉េចចំពោះការព្យាបាលជំងឺមហារីកក៏ពិតមិនមែនថាជំងឺមហារីកអីទេក៏ត្រូវការប្រមូលផ្ដុំនៃគ្រូពេទ្យឯកទេសដែរដែលជាទូទៅមហារីកដែលយើងចាំបាច់ ត្រូវការគ្រូពេទ្យឯកទេសនឹងគឺទីមួយឯកទេសខាងអ្នកជំងឺមហារីកហ្នឹងឯងខាងចាក់ថ្នាំគីមីបាញ់កាំរស្មី ហើយគ្រូពេទ្យខាងវេជ្ជការគ្រូពេទ្យខាងមើលរូបភាពវេជ្ជសាស្ត្រហើយនិងគ្រូពេទ្យខាងមើលសាច់ដើម្បីដឹងថាជាសាច់អីពិតប្រាកដនៅក្នុងមហារីកខួរក្បាលក៏ដូចគ្នាដែរយើងត្រូវការការចូលរួមរបស់គ្រូពេទ្យទាំងអស់គឺគ្រូពេទ្យវេជ្ជការគ្រូពេទ្យមើលសាច់គ្រូពេទ្យរូបភាពវេជ្ជសាស្ត្រគ្រូពេទ្យចាក់ប្រើប្រាស់ថ្នាំគីមីនិងប្រើប្រាស់កាំរស្មី ចង់សុំបញ្ជាក់ទៅនៃទីការព្យាបាលជំងឺមហារីកត្រូវការព្យាបាលរបៀបណាខ្លះទៀតដូចជាសុទ្ធឬក៏យ៉ាងម៉េចបែបការព្យាបាលយ៉ាងម៉េចដែរ ចំពោះការព្យាបាលជំងឺមហារីកខួរក្បាលជំនាញការគឺយើងធ្វើមានការវះកាត់ ហើយបន្ទាប់មកបើដំណាក់ការទី1ទី2ដូចខ្ញុំបញ្ជាក់អញ្ចឹងយើងវះហើយហើយយើងអត់មានចាំបាច់ត្រូវបាញ់កាំរស្មីឬក៏ចាក់ប្រើប្រាស់ថ្នាំគីមីអីទៀតទេប៉ុន្តែចំពោះដំណាក់ការទី3ទី4ជាពិសេសគឺដំណាក់ការទី4គឺយើងវះកាត់ហើយយើងត្រូវប្រើប្រាស់កាំរស្មីបូកជាមួយការប្រើប្រាស់ថ្នាំគីមីដើម្បីទប់កុំឲ្យជំងឺនឹងលក់មកវិញអញ្ចឹងការព្យាបាលវិញពីប្រសិទ្ធភាពវិញតើមានប្រសិទ្ធភាពខ្ពស់ដែរទេ ការព្យាបាលជំងឺហារីកខួរក្បាលហ្នឹងទោះបីជាយ៉ាងណាក៏ដោយមិនថាជា100%ទេទោះបីយើងព្យាបាលទៅតាមត្រឹមត្រូវតាមក្បួនខ្នាតនឹងក៏ដោយពីព្រោះអីដំណាក់កាលទី4គឺជាដំណាក់កាលចុងក្រោយហើយទោះបីយើងព្យាបាលអញ្ចឹងក៏ដោយក៏ជំងឺហ្នឹងក៏ងាយនឹងលក់មកវិញនៅក្នុងខួរក្បាលយើងទៀតដែរ ចំពោះការប្រឈមគ្រោះថ្នាក់ហើយនឹងការវិវត្តរបស់ជំងឺនឹងគឺអាស្រ័យទៅលើដំណាក់កាលដែរជំនាញការដំណាក់កាលទី1ទី2បន្តពីព្យាបាលហើយអ្នកជំងឺភាគច្រើនគឺជាយមកតែដំណាក់កាលទី3ទី4ជំនាញការគឺការវិវត្តទៅលឿនជាពិសេសគឺទី4នឹងតែម្ដងគឺការវិវត្តនឹងទៅលឿនទោះបីជាយើងព្យាបាលត្រឹមត្រូវតាមក្បួនខ្នាតអីក៏ដោយក៏ជំងឺនឹងវិវត្តទៅមុខលឿនអញ្ចឹងបើកាលណាជំងឺនឹងវិវត្តទៅមុខលឿនវាធ្វើឲ្យយើងគ្រោះថ្នាក់